តះវិជនជីទីក្រុមព្រះមហាក្សត្រម៉ាឡេស៊ីមានទឹកប្រាក់តីរាជរាជាចម្ពោះទំណឹងល្អរវាងកម្ពុជានិងម៉ាឡេស៊ីព្រះមហាក្សត្រម៉ាឡេស៊ីបានបង្រាញ់ទឹកប្រាក់តីបែបនេះក្នុងពេលរាជ្យអនុញ្ញាតឲ្យសម្ដេចមហាបពវត្តិនីហ៊ុនម៉ាណែតនាយរដ្ឋមន្ត្រីនៃកម្ពុជាចូលបងគំគល់នៅថ្ងៃទី27ខែកុម្ភៈឆ្នាំ2024ព្រះចៅស៊ុលតានអ៊ីប្រាហ៊ីមអាប់នីអលម៉ាហុំស៊ុលតានអ៊ីស្កាន់ដា 560ទី17នៃប្រទេសម៉ាឡេស៊ីបានបង្ហាញទឹកព្រះតីរីករាយចំពោះដំណាក់ដំណងនិងកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងម៉ាឡេស៊ីដែលអភិវឌ្ឍកាន់តៃល្អប្រសើរ ព្រះមហាក្សត្រម៉ាឡេស៊ីបានបញ្ ha ងទឹកព្រះតីបែបនេះនៅក្នុងពេលដែលរាជានុញ្ញាតឲ្យសម្ដេចមហាបុវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាចូលបង្គំកាល់នียថ្ងៃទី27ខែកុម្ភៈឆ្នាំ2024នៅក្នុងព្រះរាជសវនកម្មនោះព្រះចៅស៊ុលតង់អ៊ីប្រាហ៊ីមបានសម្ដែងនៃការសព្រះរាជハរតិចំពោះដំណើរបំពេញទស្សនកិច្ចផ្លូវការរបស់សម្ដេចធិបតី នៅប្រទេសម៉ាឡេស៊ីនឹងបានផ្ដំផ្ញើព្រះរាជបណ្ដាំសូសសុខទុកថ្វាយព្រះករុណាព្រះបាទសម្ដេចព្រះបរមមនៀតនរោត្តមសេហមុនីព្រះមហាក្សត្រនៃកម្ពុជានិងសម្ដេចឌីចុះហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃកម្ពុជាផងដែរព្រះចៅស៊ុលតង់អ៊ីប្រាហ៊ីមក៏បានសម្ដែងព្រះរាជហឫទ័យរីករាយចំពោះភាពរីកចម្រើននៃដំណាក់ដំណងនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសម៉ាឡេស៊ីនិងប្រទេសកម្ពុជា ព <Sess> ្រះជីសម្តេចធិបតីបានថ្លែងអំណរព្រះរាជគុណយ៉ាងជ្រាលជ្រៅថ្វាយព្រះចៅស៊ុលតង់អ៊ីប្រាហ៊ីមដែលបានរាជគុណអនុញ្ញាតឲ្យសម្តេចធិបតីបានចូលក្រាបថ្វាយបង្គំគាល់និងបានថ្វាយព្រះរាជបំដំសូសសុខទុក្ខរបស់ព្រះករុណាព្រះបាទសម្តេចព្រះបរមនៀតនរោដមសេហមុនីថ្វាយព្រះចៅស៊ុលតង់អ៊ីប្រាហ៊ីមផងដែរ សម្ដេចថាប្តីក៏បានទូថ្លៃព្រះចៅស៊ុលតង់អ៊ីប្រាហ៊ីមអំពីការបោះឆ្នាំព្រះសភីអាណត្តិ7នៅកម្ពុជានិងបានទូថ្លៃព្រះចៅស៊ុលតង់អ៊ីប្រាហ៊ីមអំពីលទ្ធផលនៃជំនួប tweh ភីគីជាមួយនាយករដ្ឋមន្ត្រីម៉ាឡេស៊ីដែលនៅក្នុងនោះភីគីទាំងពីរបានពិភាក្សាគ្នាលើការពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការលើវិស័យជាច្រើនរួមមានវិស័យពាណិជ្ជកម្មវិស័យសេដ្ឋកិច្ចវិស័យទេសចរណ៍ វិស័យកសិកម្មវិស័យការពីចិត្រ1សັ້ນតែសងនិងវិស័យអប្រុមនិងបណ្ដុះបណ្ដាលជាដើម